ជនទាំងអស់ដែលបានតាមដានព័ត៌មាននេះតាមពិតទៅព័ត៌មាននេះរឿងបើរឿងខ្ញុំគឺរឿងតូចបំផុតហើយស្ទើរតែវាមិនអាចជាកំហុសទេកំហុសដែលធំដែលបងរត់ធ្វើនេះគឺរេបងទៅរត់អញ្ចឹងកុំឲ្យថាកុំឲ្យលោកដំជាមួយគ្នាពេលខ្លះគេរួចគេថារឿងរឿងជាមួយគ្នា បាទ យើងតាមតាមកន្លែងសុខសុខនេះថាខ្ញុំហ្នឹងគឺនឹងបាក់ពួកឲ្យយើងបាក់ពួកទៅប៉ុន្តែសូមថារឿងខុសគ្នាប៉ុន្តែគាត់ថាក្នុងករណីតែមួយ ទោះបាទ ណាព្រោះអីគាត់បើយើងនិយាយទៅមានអ្នកជំរាបមានអ្នកភ្លេងអឺនៅមានអ្នកជំរាបនិងអ្នកភ្លេងទៅខ្ញុំអ្នកជំរាបគឺខ្ញុំអត់ថាសប្បាយណាព្រោះការថាសប្បាយខ្ញុំឡាយគាត់ក៏ឡាយគាត់ក៏អត់ថាសប្បាយក៏គាត់ទៅថាបាយប៉ុន្តែគាត់ថាសប្បាយតែក៏រៀវគាត់ណាវាជាកំហុសរបស់គាត់តែចំពោះខ្ញុំធម្មតាយើងក៏ជួស្គាល់កំហុសនេះវាតែគាត់ការថាសប្បាយរបស់ខ្ញុំកន្លងទៅឲ្យតែឃើញស្រីស្អាតខ្ញុំតែតែសាច់សចេញហ្នឹងវាគឺជាទម្លាប់ហើយហើយទៅជាកំហុសនៅក្នុងពេលដែរ បាទ អញ្ចឹងណាអញ្ចឹងកំហុសនេះខ្ញុំទទួលស្គាល់ហើយខ្ញុំបានធ្វើកិច្ចសន្យាហើយអញ្ចឹងថាព្រោះថាយើងនិយាយខុសហើយយើងមិនទទួលខុសថាពាក់ព័ន្ធបញ្ហាសរសើរស្រីស្អាតសាច់ឡើងសខ្ចីញញយើងដល់ធំធំនេះគឺកំហុសខ្ញុំនិយាយមែន បាទ ហើយក៏ជាទម្លាប់កន្លងទៅហើយក៏ជាកំហុសដឹងហ្នឹងដែរអញ្ចឹងណាព្រោះពីមួយនិយាយបានម្ដងនិយាយនិយាយបានអញ្ចឹងណាអញ្ចឹងខ្ញុំសូមទោសហើយធ្វើកិច្ចសន្យាប៉ុន្តែពាក់ព័ន្ធបញ្ហាការបៀតបៀនបើស្រដៃនេះគឺបងរត់ទេអញ្ចឹងមិនមែនខ្ញុំយកប្រព្រឹត្តទេណា បាទខ្ញុំទេបាទ ហ្នឹងហើយហើយចឹងក៏អរគុណច្រើនមែនទែនបងប្អូនយើងដែលបានតាមដានទស្សនាការផ្សាយហើយរឿងនេះ ទៅជាធំដូចយើងគិតថាពេលដែលសមត្ថកិច្ចបង្ក្រាប បាត់ល្មើសហើយក៏ដាច់បាយដាច់ទឹកបូកទាំងអ្នកព័ត៌មានយើងទៀត ដល់ថ្ម ណាតាមដានយកព័ត៌មានដើម្បីឲ្យបងប្អូនយើងតាមដានទស្សនារូបភាពអញ្ចឹងណា បាទ គ្រាន់តែកំហុសអត្ថាធិប្បាយប៉ុណ្នេះទៅខ្ញុំអញ្ចឹងណាអត្ថាធិប្បាយប៉ុណ្នេះយើងយកខ្ញុំចុះបាយជាវាយប្រហារធ្ងន់ធ្ងរទៅលើក្រុមការងារជាពិសេសបងប្អូនសមាជិកនេះអញ្ចឹងណានឹងអត់ឃើញថាស្ត្រីនោះគឺស្ត្រីជនជាតិវៀតណាមទូស្គាល់គាត់អ្នកទោសណាគាត់ជាអ្នកទោសប៉ុន្តែគាត់ប្រព្រឹត្តធ្ងន់ដែរហ្នឹងបើយើងនិយាយទៅគាត់ធ្ងន់ប៉ុន្តែពេលនេះវាដូរបដូរធានបត់ណាលេខគិតលេខឲ្យតម្លៃកងកម្លាំងលេខឲ្យតម្លៃសារព័ត៌មានបាយជនអ្នកកងកម្លាំងជនអ្នកព័ត៌មានទៅលើអ្នកទោសទៅវិញនេះតាមការយកឃើញរបស់ខ្ញុំណាសមាជិកដាច់បាយទឹកហើយសុំបីអ្នកព័ត៌មានអត់បាយអត់ទឹកទៀតទេណាដើម្បីទៀមព្យាយាមចុះយកព័ត៌មាននិងប្រមាញ់រូបភាពឲ្យបងប្អូនបានឃើញពីស្នាដៃរបស់សមាជិកពីស្នាដៃរបស់អ្នកសារព័ត៌មានដែលចុះយកព័ត៌មានប៉ុន្តែកំហុសទទួលស្គាល់កំហុសធ្ងន់ដែរគាត់វាទៀតប៉ុន្តែគាត់ខ្ញុំវាទម្លាប់ហើយប៉ុន្តែខ្ញុំទទួលស្គាល់កំហុសនេះខ្ញុំសុំទោសបងប្អូនយើងទាំងអស់គ្នាណាទាំងប្រុសទាំងស្រីទាំងម៉ែមួយម៉ែកូនមួយម៉ែកូនពីរម៉ែកូនបីគឺសុំទោសទាំងអស់ណាខ្ញុំសុំទោស ជនទាំងអស់គ្នា ខ្ញុំនិយាយមែនទេថាចេញទៅសុំទោសរួចចាប់ហ្នឹងឥឡូវបងប្អូនយើងសួរថាក្រោយយើងឡាយតាស្រីស្អាតសាច់ចង់សខ្ចីញញដែលជាសុនចង់សៃជិបជិបកណាតែយកភ្លើងណាបើសិនខ្ញុំនិយាយបើដាក់ទោសខ្ញុំដាក់កុកសួរថាតើគាត់ភាសាប៉ុណ្ណឹងកុកធ្វើប្រមាណសម្រាប់ដាក់ណាគាត់ភាសាគាត់យើងនិយាយប៉ុណ្ណឹងណា បាទ ឥឡូវថាសួរថាកុកធ្វើប្រមាណសម្រាប់ដាក់មនុស្សណាខុសពីសម្ដីយើងអាចនិយាយគ្នាបានសុំទោសគឺចប់រឿងដើម្បីអីកុំឲ្យឆ្ងាយព្រោះកុកទឹកអ្នកទោសគាត់គាត់នេះច្រើនគាត់យើងនិយាយប៉ុណ្ណឹងកុកនិយាយប៉ុណ្ណឹងកុកអាងអីនិយាយគឺសុំទោសចង់ព្រោះខ្លួនឥឡូវសួរតែកំហុសប៉ុណ្ណឹងចង់ដាក់កុកមែនអញ្ចឹងប៉ុន្តែអត់អីទេខ្ញុំអរគុណដល់ថ្នាក់នាំក្រសួងព័ត៌មានទាំងថ្នាក់នាំអឺខេត្តបារៀងព្រមទាំងមន្ត្រីណាឲ្យមកជួយព័ត៌មានទុកបានពេកណាហើយផ្ទុះហ្នឹងគឺមិនមែនប៉ះពាល់តែអ្នកព័ត៌មានយើងទេណាវាប៉ះពាល់ទៅដល់ស្ថាប័នព័ត៌មានផ្សេងៗទាំងអស់ទៀតជាពិសេសអ្នកប្រកបអាជីពជាអ្នកព័ត៌មានណាហើយក៏ប៉ះពាល់ទៅដល់មន្ត្រីអនុវត្តច្បាប់ដែលគាត់បំពេញនៅកន្លែងនោះដែរចឹងវាប៉ះទាំងអស់ណាអញ្ចឹងវាប៉ះទាំងអស់អញ្ចឹងសមត្ថកិច្ចគាត់ធ្វើការនេះគឺល្អហើយគឺជាមេរៀនមួយសម្រាប់មន្ត្រីដែលគាត់អនុវត្តច្បាប់ចំពោះអនុវត្តច្បាប់ហើយក៏ជាមេរៀនមួយសម្រាប់អ្នកព័ត៌មានដែលតែផ្សព្វផ្សាយព័ត៌មានដែលគាត់កំពុងអនុវត្តច្បាប់នេះជាមេរៀនធំណាអញ្ចឹងគឺចេញនេះគឺចេញជាមេរៀនអញ្ចឹងមេរៀនហ្នឹងហើយគឺបង្រៀនទាំងបើយើងនិយាយទាំងសមត្ថកិច្ចបង្រៀនទាំងអ្នកព័ត៌មានដែលកំពុងតែមានបញ្ហាបង្រៀនទាំងអ្នកព័ត៌មានដែលមិនទាន់មានបញ្ហាហើយទាំងអ្នកដែលចង់ធ្វើព័ត៌មានណាហ្នឹងហើយអរគុណច្រើនទេបាទ បងបងខ្ញុំខ្ញុំចង់ចង់សួរមួយបងចាខ្ញុំចង់សួរថាតើសមត្ថកិច្ចហៅបងរយៈពេលជាច្រើនម៉ោងតើតើគេបានសួរនាំអីខ្លះពីបងខ្លះដែរបង ចំពោះខ្ញុំគឺសួរនាំឲ្យច្រើនទេសួរតែបន្តិចទេប៉ុន្តែគាត់ចាំយូរ បាទ អង្គុយសួរឲ្យចាប់តាំងពីថ្ងៃដែរតាមបងបង3 ចា បង3ចាប់ប៉ុន្តែ នៅចរចាមួយប្រព័ន្ធបញ្ហាការធ្វើលិខិតសុំទោសតែខ្ញុំព្រមធ្វើលិខិតសុំទោសតែបរដ្ឋក៏ធ្វើប៉ុន្តែខ្ញុំធ្វើទេប៉ុន្តែដោយសារខ្ញុំថាកំហុសតែប៉ុណ្្នឹងមិនបាច់ធ្វើលិខិតសុំទោសអីខ្ញុំអាចលែងសុំទោសបានតែមិនធ្វើលិខិតទេនឹងចរចានេះនិយាយត្រង់ណា បាទ ណានិយាយត្រង់ដល់ពេលហើយស្រាប់តែយើងទទួលពីថ្នាក់លើរបស់យើងថាថាតែមុតយើងយើងទទួលស្គាល់ណាមួយយើងបានត្រាប់ពីដីហ្នឹងយើងមានលេខជាអក្សរមួយព្រោះសម្បត្តិគេខំធ្វើការដែរអត់មានលិខិតកិច្ចសន្យាទូគាត់ធ្វើការផាត់ដាច់ដៃទៅស្នយអីអញ្ចឹងក៏យើងសម្រេចចិត្តធ្វើលិខិតសុំទោសអមទៅដោយវីដេអូសុំទោសជាសាធារណៈផងដែរដើម្បីបញ្ចប់រឿងនឹងចិត្តចៈ បាទបើលោកផាត់ហមបញ្ជាក់ជូនបានទេនៅពេលដែលការសួរចម្លើយទៅមានការសង្កត់គម្រាមឬក៏ដាក់សម្ពាធណាមួយនោះនៅពេលដែលសួរ អូពាក់ព័ន្ធបញ្ហាការសួរចម្លើយយើងអ្នកព័ត៌មានណាមួយគឺជាករណីមិនមែនបាត់ទៅមិនទាន់ទេ បាទ វាមិនមែនខំដុំទេហើយបើសិនឧទាហរណ៍ណាបើសិនជាសរុបខ្ញុំចេញវិញចម្លើយប៉ុន្តែគាត់សួរល្អទេណាគាត់សួរល្អទេការសេការសួររបស់គាត់គឺមានល្អល្អគាត់សួរល្អ តែចុងក្រោយលោកអើយមានអ្វីក្នុងការបកស្រាយឬក៏សំណុំពរឬក៏យ៉ាងណាបន្ថែមទៀតទេ ហើយជាចុងក្រោយក៏សូមខ្ញុំសូមសំណពរទៅដល់បងប្អូនប្រជាពលរដ្ឋទាំងអស់តាមតាមព័ត៌មានណាណានៅក៏សំណពរខ្ញុំណាដល់ពេលខ្លះឲ្យតម្លៃដល់ព័ត៌មានផងគឺផលជួយបើលើកឡើងបានលើកឡើងទៅកុំជន់បន្ថែមអីណាគេធ្វើល្អ1000ដង1លានដងបែរជាខុសតែបន្តិចតួចជួនគេថែមនេះសំណពរប្រជាពលរដ្ឋណាហើយក៏សូមសំណពរទៅដល់មនសារព័ត៌មានទាំងអស់ណាយើងធ្វើអ្វីប្រកបទៅដោយក្រមសីលធម៌សីលធម៌និងវិជ្ជាជីវៈបើយើងចូលយកព័ត៌មានសំខាន់គឺប្រភពណាគឺប្រភពអញ្ចឹងរាល់តែមានប្រភពច្បាស់លាស់យើងផ្សាយទៅកុំខ្លាចណាអញ្ចឹងព័ត៌មាននេះគឺបើតាមការពិតទៅគឺរឿងខ្ញុំតាមតាមតាំងពីព្រឹកហើយរឿងនេះរឿងពិតប្រាកដហើយកំហុសនេះវាបញ្ហាដែលរឿងវាបានកើតឡើងមែនតែកំហុសឲ្យយើងដោយសារតែយើងការខាងឲ្យយើងទេ បាទ ណានេះមានបញ្ហាតែរឿងផ្សេងផ្សេងទៀតគឺយើងរាល់ការផ្សព្វផ្សាយយើងទីមួយផ្ដោតសំខាន់បំផុតគឺប្រភពព័ត៌មានអំដល់ឲ្យណាហើយចាំយើងផ្សាយអត់ខុសទេបើសិនជាយើងអត់មានប្រភពផ្សាយបានយ៉ាងទេអត់បានទេឥឡូវនេះគឺបាក់ណាអូយបាទឥឡូវនេះបើមិនច្បាស់ហើយយើងវិញវាយកមកតាមតាមតាមទឹកខាងបាយខ្លាច់នេះតាមតាមអត់តាមតាមតាមការរត់រុំខ្ញុំសូមស្រុបថាបើស្រាយផ្សាយព័ត៌មានដើម្បីឲ្យមានការអភិវឌ្ឍប្រទេសជាតិណាដើម្បីឲ្យព័ត៌មានល្អយើងត្រូវតែដកស្រង់ប្រភពឲ្យបានច្បាស់លាស់ដើម្បីផ្សព្វផ្សាយទៅឲ្យមានគុណភាពនៃព័ត៌មានដើម្បីឲ្យមានការអភិវឌ្ឍបើតែយើងអត់ដល់ប្រភពឃើញតែឃើញចូលចាក់ផ្សាយបានណាបានណីយើងការទេអញ្ចឹងណា មួយមួយទៀតបងខ្ញុំចង់ដឹងថាតើរឿងហ្នឹងធ្វើលិខិតសុំទោសឲ្យចប់ត្រឹមហ្នឹងឬមួយក៏បន្តនីតិវិធីទៅមុខទៀត អត់ទេបងរឿងនេះគឺធម្មតាទេនៅកន្លែងដែលយើងដឹងកន្លែងធ្វើកិច្ចសន្យាហើយគឺចប់ហើយសុំទោសជាសារនេះគឺចប់ហើយណាតែបើសិនជាយើងមិនសុំទោសយើងចេញទៅវិញគេអាចជួសសំណុំរឿងទៅតុលាការឲ្យតុលាការមានផ្សាយតើយើងមានទោសអីអញ្ចឹងណាតែបើថាគេទុកយើងគេទុកកើតដោយសារអីដោយសារគាត់និយាយមិនឃុំមិនកើតវាមិនមែនជាបាត់ល្មើស បាទ ណាមិនជាបាត់ល្មើសគាត់យើងនិយាយថាអូនេះគឺស្រីជនជាតិវៀតណាមស្រីសខ្ចីញញអីចឹងឥឡូវសួររយើងប៉ុណ្ណឹងដាក់គុកទៅកើតតែយ៉ាងខ្លះខុសពីសម្ដីយើងសុំទោសចប់នឹងធ្វើកិច្ចយ៉ាងមួយលេខធ្វើលេខលេខយ៉ាងចប់ណាណាអរគុណ បាទ បាទបាទនេះសូមទូនាទីជូនលោកខាងសរតផ្ទាល់តែម្ដងតើលោកខាងសរតមានអ្វីក្នុងការបកស្រាយទាក់ទងទៅនឹងបទហេតុអសន្ននេះបង រឿងសំខាន់នេះគឺរឿងដែលខ្ញុំឡាយទៅក៏ហៅថាជួយស្រីជំនឿណាគាត់ឈ្មោះគាត់ឈ្មោះទៅខ្ញុំក៏យកដៃទៅចាប់គាត់គាត់លើដើមលើដើម្បីខ្ញុំឡាយឲ្យចំដើម្បីឲ្យមហាជនគាត់ទស្សនាឲ្យចំដើម្បីមិនដឹងបងប្អូនយើងឲ្យដឹង ស្គាល់មុខ ដឹងឲ្យស្គាល់មុខ រឿងនេះអចេតនាទេ អចេតនាបាទហើយក៏ខ្ញុំថាអូសាច់ឡើងពលឡើងលងស្រល់ហ្មងលងគេហ្នឹងខ្ញុំនិយាយសឹកមិនណាឡើងលងឡើងលងពលឡើងលងហ្មងនេះពលឡើងលងនិយាយអញ្ចឹងណាហើយក៏ ដាក់មានពេលលា ជាប់ឡើងទៅឡើងខ្ញុំថា តាយឲ្យទៅ មកចង់រៀបកុនទូទាំងប្រទេសខ្មែរយើង ឥឡូវបង ឡើងដក ឥឡូវឥឡូវគេបង ដៃសិនមានទៀតទៅអី ដកដកដកអាជីព ដកអាជីពមានគាត់មានទៀតបាទ មានមានខាងទៅសួរ បាទហើយអស់ពីគាត់មានហើយឥឡូវមានតែធ្វើស្រែវិញហើយ ចឹងមានអ្វីក្នុងការចូលជាសាធារណៈជូនបងប្អូនប្រជាពលរដ្ឋទាំងក្នុងស្រុកនិងក្រៅស្រុកដែលគាត់បានតាមបានព័ត៌មាន ចឹងខ្ញុំបាទខ្ញុំសូមទោសបងប្អូនមហាជនទាំងនៅក្នុងស្រុកនិងក្រៅស្រុកសូមលើកលែងទោសព្រះបាទផងទាំងអស់គ្នាឲ្យបងប្អូនគាត់តែបង្ហោះហើយសូមលើកលែងឲ្យខ្ញុំផង នៅចុងក្រោយស្រឡាញ់អាជីពសារព័ត៌មានហ្នឹងឥឡូវនេះគឺក្នុងការខេត្តក្រសួងក៏បានតែក្នុងប្រទេសនេះតាមមានចំណងពរទៅខាងក្រសួងហើយបន្តអាជីពនេះផងបន្តទៅដែរ បាទខ្ញុំសូមស្នំពរដល់ក្រសួងសារព័ត៌មានដែលខ្ញុំសូមកែអុកនិយាយទៅធ្វើល្អគឺសូមខាងក្រសួងចូលមកបានបន្តការផ្សព្វផ្សាយវិញបើសិនជាក្រសួងគាត់លើកលែងអនុញ្ញាតបាទ បើគឺអនុញ្ញាតទេគឺយើងជុំ ខ្ញុំចង់អាជីពនេះហើយបើសិនអនុញ្ញាតអនុញ្ញាតខ្ញុំអាចបន្តទៀតហើយខ្ញុំអាចព័ត៌មានខ្លះណាស់ ដើម្បីបម្រើប្រយោជន៍សង្គម លោករតលោករតសូមសួរតិចមួយសំណួរចុងក្រោយតើលោករតនៅតែស្រឡាញ់អាជីពអ្នកសារព័ត៌មានទៀតឬក៏លែងមានចិត្តចង់ធ្វើអ្នកសារ ស្រឡាញ់ ព័ត៌មានហើយ ស្រឡាញ់មែនតើស្រឡាញ់អ្នកសារព័ត៌មានណាស្រឡាញ់មែនតើ ចុះហើយគួររឿងចោលហ្នឹងគឺការព័ត៌មាន ហើយខ្ញុំពីឃើញឃើញឃើញសង្គមរាល់ថ្ងៃថាមានអ្នកល្អមានអ្នកអាក្រក់ចឹងហើយខ្ញុំចិត្តចង់ហើយហើយណាមួយឃើញអ្នកដែលអត់ពីណាខ្ញុំមានបកសេតបដ ாய் ខ្ញុំចឹងអត់ខ្លួនឯងអត់ទៅចឹងស្រឡាញ់គុំគុំគុំស្រឡាញ់បើយើងស្រឡាញ់អ្នកឯអត់ហ្មង ចំពោះខ្ញុំស្លាញ់នៅនេះអត់ហើយដូចជាគ្រោះថ្នាក់ចរាចរណ៍ចឹងបងប្អូនខ្លះគាត់ឃើញទេខ្ញុំមិនអាចឡាយទេខ្ញុំអត់ឡាយឲ្យឃើញតែខ្ញុំបកថាការឲ្យទៅណាខ្ញុំអាចឲ្យឃើញទេបងខ្លះបើគេខ្លះគេ